ដំឡូងប្រាំងយើងអាចយកទៅស្ងោរក៏បានឬក៏យកទៅបំពងក៏បានប៉ុន្តែបើសិនជាបានបំពងហើយលាយជាមួយនឹងល្ងបងប្អូនចារសជាតិមិនត្រឹមតែឆ្ងាញ់ទេគឺថាឡើងឈ្ងុយហើយស្រួយតែម្ដងចាជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនពីរបៀបធ្វើដំឡូងប្រាំងបំពងលាយជាមួយនឹងល្ងចាគឺថាស្រួយខ្ញោកបងប្អូនគ្រាន់តែឃើញវីដេអូហ្នឹងគឺថាចាដឹងដល់រសជាតិហើយមែនអត់បងប្អូនចាអញ្ចឹងសម្រាប់បងប្អូនណាដែលគាត់ចូលចិត្តញ៉ាំដំឡូងប្រាំងបែបស្រួយស្រួយគឺថាមើលវីដេអូនឹងទៅអត់ខុសទេបងប្អូនមិនត្រឹមតែស្រួយទេគឺថាឈ្ងុយទៀតផងចាអញ្ចឹងកុំបែកខាត់ទៅយូរបងប្អូនយើងទៅមើលពីរបៀបធ្វើដំបូងគឺខ្ញុំមានដំឡូងប្រាំងចំនួន1គីឡូនេះខ្ញុំធ្វើច្រើនណាបងប្អូនចាពីព្រោះកូនកូនខ្ញុំគឺថាចូលចិត្តណាស់បងប្អូនអើយខ្ញុំយកដំឡូងប្រាំងទាំងអស់ហ្នឹងយកទៅចិតសំបកចេញលាងទឹកឲ្យស្អាតហើយកាត់វាដុំដុំស្ដាងស្ដាងប៉ុណ្ណឹងណាបន្ទាប់មកខ្ញុំយកវាទៅស្ងោរទឹកគឺត្រូវស្ងោររហូតដល់ផុយល្អដើម្បីងាយស្រួលក្នុងការកិនវាឲ្យម៉ត់ទៅបងប្អូនចាហើយថ្ងៃហ្នឹងខ្ញុំយកវាទៅស្ងោរបងប្អូនអាចយកទៅចំហុយក៏បានដែរខ្ញុំស្ងោរពីព្រោះឆ្នាំងចំហុយវាទូចឹងបងប្អូនហើយដំឡូងប្រាំង1គីឡូវាច្រើនដែរចានេះខ្ញុំស្ងោរវាប្រហែលជា20នាទីចាបិទគម្របហ្នឹងទៅឥឡូវវាឆ្អិននេះខ្ញុំស្រង់វាឡើងហើយដាក់ក្នុងចានដែកធំមួយបន្ទាប់មកខ្ញុំយកអង្រែបំពុតមកបុកវាឲ្យម៉ត់ចាដំឡូងប្រាំងហ្នឹងវាផុយហើយអញ្ចឹងយើងគ្រាន់តែបុកវាបន្តិចហ្នឹងបងប្អូនវាម៉ត់ហើយបន្ទាប់មកខ្ញុំលាយជាមួយនឹងម្សៅពោតចំនួន120ក្រាមចាយើងដាក់ម្សៅពោតអញ្ចឹងនៅពេលដែលបំពងទៅគឺធ្វើឲ្យដំឡូងរបស់យើងបានស្រួយឆ្ងាញ់បងប្អូនហើយខ្ញុំថែមអំបិលបន្តិចផងដែរបងប្អូនអាចលាយជាមួយនឹងជីឬក៏ខ្ទឹមបារាំងនិយាយទៅយើងអាចលាយក្លិនរសជាតិអីទៅតាមចំណង់ចំណូលចិត្តណាបងប្អូនចាបងប្អូនអាចថែមម្រេចក៏បានដែរនេះខ្ញុំអស់ថ្ងៃហ្នឹងណាហើយខ្ញុំច្បល់វាឲ្យសពហើយបងប្អូនមើលទៅមកឲ្យមកល្មមកុំឲ្យជ្រាយពេកហើយកុំឲ្យវារឹងពេកផងដែរហើយចំណែកនេះល្ងនេះខ្ញុំចាក់វាលើឋានអញ្ចឹងដើម្បីទ្រាប់ណាបងប្អូននៅពេលដែលខ្ញុំច្បាច់ដំឡូងបារាំងហើយសម្រាប់ការធ្វើហ្នឹងគឺខ្ញុំប្រើថង់នេះចាពីព្រោះចង់បានដំឡូងបារាំងវែងវែងហ៎បងប្អូនចាអញ្ចឹងយើងត្រូវត្រៀមល្ងល្ងសក៏បានខ្មៅក៏បានឬក៏បងប្អូនដាក់ដូចនេះខ្ញុំលាយគ្នាអញ្ចឹងក៏បានដែរហើយយើងប្រើស្បាក់ថងហ្នឹងហើយច្បាច់វាចេញចាបងប្អូនចង់បានវែងឬក៏ខ្លីទៅតាមចំណងចំណូលចិត្តបើសិនជាបងប្អូនអត់មានថងអញ្ចឹងឬក៏អត់ចង់ប្រើថងអីបងប្អូនអាចកាត់វាជាដុំដុំក៏បានដែរចាយើងកាត់វាជាងាយទៅយើងអាចប្រើជាមួយនឹងកបិតកាត់វាក៏បានដែរឬក៏បេះវាបេះម្ដុំហើយលុញវាទៅបងប្អូនហើយយកទៅបំពងតែបើសិនធ្វើអញ្ចឹងគឺបងប្អូនត្រូវលាយម្សៅបងប្អូនត្រូវថែម្សៅឲ្យច្រើនជាងខ្ញុំណាដើម្បីឲ្យសាច់ដំឡូងប្រាំងហ្នឹងវារៀងរឹងជាងហ្នឹងណាខ្ញុំប្រើថងអញ្ចឹងខ្ញុំដាក់វា120ក្រាមអញ្ចឹងបងប្អូនចាយកមកកាត់ខ្លួនឯងអញ្ចឹងបងប្អូនថែម150ក្រាមទៅដាក់ឲ្យគ្រប់150ក្រាមណាម្សៅពោតទើបធ្វើឲ្យម្សៅនឹងរឹងហើយស្រួលកាត់វាមិនជ្រាយទេបងប្អូនឥឡូវរួចរាល់ហើយខ្ញុំយកវាទៅបំពងតែម្ដងហើយសម្រាប់ការបំពងគឺបងប្អូនប្រើភ្លើងឲ្យខ្លាំងតិចទៅដាក់ឲ្យប្រេងនឹងវាក្ដៅទើបយើងដាក់ដំឡូងនឹងចូលទៅចាទុកបំពងវារហូតដល់ក្រហមហើយនេះខ្ញុំកាត់វាខ្លីៗអញ្ចឹងបងប្អូនពីព្រោះកូនខ្ញុំកូនខ្ញុំគាត់ចូលចិត្តបែបទូចទូចអញ្ចឹងយកទៅបំពងឆ្ងាញ់មួយយ៉ាងដែរបងប្អូនចាដូចគ្នាទេបងប្អូនរសជាតិគាត់ថាមួយទូចទូចអញ្ចឹងក្មេងៗចូលចិត្តចាហើយខ្ញុំបំពងវារហូតដល់ក្រហមចាស្រួយទាំងដំឡូងស្រួយទាំងល្ងឈ្ងុយទាំងល្ងបងប្អូនចាហើយនិយាយពីថាស្រួយឆ្ងាញ់មែនតើដំឡូងហ្នឹងឥឡូវរួចរាល់ហើយចាដំឡូងហ្នឹងគឺយើងអាចយកទៅញ៉ាំជាមួយនឹងទឹកពេញប៉ោះបងប្អូនឬក៏ mayonnaise ចាជ្រលក់ទៅគឺថាឆ្ងាញ់មែនតើចាសម្រាប់បងប្អូនដែលគាត់ចូលចិត្តដំឡូងប្រាំងចៀនណាចាម្សៅក្បួននេះបងប្អូនមិនត្រឹមតែឆ្ងាញ់ស្រួយទេ
គឺថាឈ្ងុយទៀតផងពីព្រោះយើងញ៉ាំប៉ះទៅជាមួយនឹងល្ងខ្សោឬក៏ល្ងខ្មៅអញ្ចឹងគឺឆ្ងាញ់ប្លែកមែនតើចាហើយសម្រាប់គ្រឿងផ្សំមកបងប្អូនស្រួលរកទេគឺយើងត្រូវការតែដំឡូងប្រាំងម្សៅពោតហើយនឹងល្ងចានិយាយទៅត្រូវការតែ3-4មុខនឹងទេគឺបងប្អូនអាចធ្វើដំឡូងប្រាំងដ៏ឆ្ងាញ់ហើយពិសេសគឺថាស្រួយនឹងហ្មងបងប្អូនអើយនិយាយពីថាស្រួយខ្ញោកចាអញ្ចឹងសម្រាប់បងប្អូនណាដែលគាត់ចូលចិត្តញ៉ាំដំឡូងប្រាំងណាចាម្សៅលបងក្បួននេះវិញគឺថាឆ្ងាញ់លេខ1តែម្ដងឈ្ងុយហើយឆ្ងាញ់ញ៉ាំជាមួយនឹងស្តេចចាចាយើងជៀនស្តេចម្ដងទៅបងប្អូនចាយើងដាក់ញ៉ាំអញ្ចឹងណាថែមបន្លែបេងប៉ោះឬសាឡាត់បន្តិចទៅគឺថាឆ្ងាញ់តែម្ដងចាហើយសម្រាប់រូបរាងវិញបងប្អូនធ្វើទៅតាមចំណង់ចំណូលចិត្តណានេះខ្ញុំធ្វើវែងអញ្ចឹងក៏មានចាវែងខ្លាំងជាងហ្នឹងក៏មានឬក៏កាត់ដុំដុំទូចទូចមូលមូលអញ្ចឹងសម្រាប់កូនកូនខ្ញុំក៏មានដែរចាដុំទូចទូចអញ្ចឹងញ៉ាំទៅឆ្ងាញ់ម្យ៉ាងដែរតាបងប្អូនគឺយើងយកវាមចាមួយមកជ្រលក់នឹងទឹកពេញប៉ោះហើយញ៉ាំទៅគឺថាមួយប៉ាត់ម៉ាត់គឺឆ្ងាញ់ស្រួយខ្ញោក